ួយចំនួនដែលគាត់បើកឡើងហើយគាត់មិនបានគិតបានលំអិតទៅអស់នឹងគាត់អាចជួបឧបសគ្គដាទីឧទាហរណ៍គាត់ខ្វះដើមទុន cash flow គាត់មានបញ្ហាការគ្រប់គ្រងមានបញ្ហាផលិតផលរបស់គាត់ឬសេវាកម្មនៅហាងរបស់គាត់មិនបានអាប់ក្រេដទេទោះបីជាអ្នកហក់ចូលទីផ្សារកំពុងគូចេញច្រើនគាត់នៅមិនពីមុនមកដំបូងគឺនៅយ៉ាងរហូតនៅដដែលអញ្ចឹងគេទៅមុនហើយគេទៅមុនហើយអញ្ចឹងទាំងអស់ហ្នឹងជាកត្តាដែលធ្វើឲ្យអាជីវកម្មមួយចំនួនត្រូវបិទទ្វារ